បាទថ្ងៃនេះគឺជាប្រភេទមងពស់បាទលុបពស់លុបស្កាបាទយើងដាក់នៅកន្លែងយើងចំមន់ចំទាអីចឹងណាកុំឲ្យសត្វស្កាពស់អីទៅវាចូលមកស៊ីមន់ទារបស់យើងអឺយើងអាចប្រើជាមងពស់ក៏បានលុបពស់ក៏បានចំពោះលុបពស់ហ្នឹងយើងអាចដាក់ពស់ក៏បានដាក់ស្កាក៏បានចឹងណាបាទសួស្តីថ្ងៃនេះអង្គប់កដុលចូលច្រើនប្រភេទណាថ្ងៃហ្នឹងចូលអង្គប់កដុលបាទលបពស់លបស្កាទ្រុងស្កាបាទហើយនឹងមងពស់បាទចូលច្រើនប្រភេទបាទថ្ងៃនេះរឿងទី1អង្គប់វងខែណាបាទនេះមានទាំងថ្មិញនិងអត់ថ្មិញបាទមានទាំងថ្មិញនិងអត់ថ្មិញចឹងណាបាទចង់បានថ្មិញក៏បានអត់ថ្មិញក៏បានបាទនេះលេខរៀងទី2អង្គប់វងខែណាលេខរៀងទី2បាទអានេះប្រភេទដាក់សណាញ់ចឹងណាអានឹងយើងប្រើដោតចំណីក៏បានអត់ដោតចំណីក៏បានហ្នឹងបាទអានឹងមានថ្មិញក៏មានអត់ថ្មិញក៏មានបាទអង្គប់វៃបាទលេខរៀងទី3បាទលេខរៀងទី3អានេះប្រភេទជ័រណាបាទប្រភេទជ័រអានេះងាយស្រួលដាក់យើងមិនខ្លាចព្រោះថ្នាក់អីប៉ះដៃប៉ះអីចឹងណាបាទក្មេងៗប្រើបានដែរនេះក៏ដាក់បានដែរជាប្រភេទអង្គប់ត្រង់លេខរៀងទី4បាទលេខរៀងទី4បាទនេះដាក់បានច្រើនណាស់ណាព្រោះវាចូលដល់បាទវាវាចូលដល់វាបិទចឹងវាបិទចឹងបាទដាក់ម្ដងបាន6 7អីបើប្រភេទធម្មតាយើងដាក់បានតែមួយទេវាបិទហើយគឺជាអង្គប់ប្រភេទលេខរៀងទី5ណាប្រភេទអង្គប់តូចតូចណាអានេះមិនដែកដែកតូចទេនេះប្រភេទដែករឹងរឹងដែកក្រាស់ក្រាស់បាទលេខរៀងទី5បាទជាប្រភេទអង្គប់ត្រង់លេខរៀងទី6បាទនេះប្រភេទអឺដាក់បានតែមួយទេដាក់បានតែមួយបិទណាបាទដែកវាមុំបាទជាអង្គប់កដុលអង្គប់កដុលលេខរៀងទី7អានេះដូចគ្នាអានេះប្រភេទដាក់បានច្រើនណាវាចូលតាមនេះបាទចូលតាមនេះហើយយើងអាចតម្លាក់វាចេញតាមនេះបាទអានេះអង្គប់លេខរៀងទី7ប្រភេទអង្គប់វាយណាអង្គប់កដុលអង្គប់ប្រភេទចេញថ្មីអានេះវាយគៀបជើងណាអានេះលេខរៀងទី8បាទលេខរៀងទី8អានេះម៉ូតថ្មីណាបាទប្រភេទកម្របអន្ទាក់កដុលណាអានេះយើងដាក់លើធុងពេត្រូមកហើយចំណីយើងដាក់ឡើងនេះមកវាបដាជាន់ទៅវាធ្លាក់ចូលធុងពេត្រូហើយអានេះលេខរៀងទី9ណាបាទលេខរៀងទី9បាទប្រភេទអង្គប់វាយប្រភេទដែកអង្គប់វាយដែកអានេះលេខរៀងទី10បាទលេខរៀងទី10រៀងទី11បាទប្រភេទស្រូវស្រូវអំពូលកដុលបាទស្រូវអំពូលកដុលជាប្រភេទស្ករក្របកដុលណាអានេះលេខរៀងទី12បាទអានេះជាសម្រាប់អំពូលកដុលក៏បានឬក៏ដាក់ជាប្រភេទនុយក៏បានយើងដាក់នៅលើអង្គប់កដុលឬក្នុងទ្រុងកដុលក៏បានចឹងណាបាទជាប្រភេទកាយកដុលបាទលេខរៀងទី13កាយកដុលបាទនេះគាត់យើងបើកទៅហើយយើងដាក់កន្លែងកដុលវាសាមកចឹងណាកដុលវាជាប់ជើងបាទមងពោះណាបាទមងពោះលេខរៀងទី14ដាក់មងពោះណាបាទនេះមងពោះមានចាប់ពីកាឡា4ដល់កាឡា7បាទអានេះ15អានេះលោកពោះលោពោះណាបាទលោពោះលេខរៀងទី15បាទនេះមុខវាប្រវែងមុខវាទំហំមួយទឹកប្រវែង8ទឹកបាទភេទទ្រុងស្កាណាបាទទ្រុងចាប់ស្កាលេខរៀងទី16បាទទ្រុងចាប់ស្កាលេខរៀងទី16បាទអានេះបត់អត់កើតទេណាបាទលេខរៀងទី17បាទលេខរៀងទី17អានេះទ្រុងស្កាដែរបាទអានេះបត់បានអានេះយើងអង្គុយពីលើអីក៏អត់អីដែរណារឹងមាំនេះបត់បានបាទភេទបតឹងក្រួចណាបាទនេះចុងក្រោយភេទបតឹងក្រួចបាទខាងខ្ញុំមានបតឹងក្រួចបតឹងតាទាបាទចង់បានបតឹងក្រួចក៏បានបតឹងតាទាក៏បានលេខរៀងទី18ចុងក្រោយគេបាទអរគុណ។